ប្រិមត្តជាទីមេត្រីពលរដ្ឋកដៅកដៅនៅថ្ងៃទី21ខែមេសាឆ្នាំ2021នេះกระทรวงសុខាភិបាលបានប្រកាសរកឃើញអ្នកវិជ្ជមានโควิด -19 ថ្មីចំនួន303អ្នកខណៈអ្នកជំងឺចំនួន239អ្នកបានជាសះស្បើយ សុខាភិបាលនៅថ្ងៃទី21ខែមេសា2021នេះបានចេញសេចក្តីប្រកាសពរមិញ្ញបញ្ជាក់ពីការបន្តរោគឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន303នាក់ទៀតហើយខណៈអ្នកជំងឺចំនួន239នាក់បានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យ។សេចក្តីប្រកាសពរមិញ្ញដែលបណ្ដាញពរមិញ្ញ Fresh News ទទួលបានបានបញ្ជាក់ថា អ្នកឆ្លងទាំង303អ្នក subset ជាករណីឆ្លងក្នុងសហគមន៍20កុម្ភៈដែលរួមមានរាជធានីភ្នំពេញ248អ្នកខេត្តកម្ពូត2អ្នកខេត្តតាកែវ8អ្នកខេត្តកណ្ដាល26អ្នកនិងខេត្តព្រះសីហនុ19អ្នកសម្រាប់អ្នកជាសាស្ត្រ3ទាំង239អ្នកវិញសុទ្ធសឹងតែជាអ្នកឆ្លងក្នុងសហគមន៍នៃព្រឹត្តិការណ៍20កុម្ភៈដោយទទួលបាន រដ្ឋផលធ្វើតេស្តអវិជ្ជមានពីរលើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើច իտ ាលិខិត14ថ្ងៃដើម្បីតាមដានសុខភាពសូមជម្រាបថាគិតត្រឹមថ្ងៃ7ប្រੰธ์ខែមេសាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន7547អ្នកក្នុងនោះករណីសហគមន៍20កុម្ភៈចំនួន7202អ្នក អ្នកជាសះស្បើយចំនួន2794នាក់អ្នកកំពុងសម្រាប់ព្យាបាលចំនួន4893នាក់អ្នកស្លាប់ចំនួន54នាក់និងស្លាប់ដោយសារជំងឺផ្សេងពេលសម្រាប់ព្យាបាល COVID-19 គឺចំនួន6នាក់ចានៅក្នុងថ្ងៃនេះក្រសួងសុខាភិបាលបានប្រកាសថារកឃើញអ្នក COVID-19 ថ្មីចំនួន303នាក់ គណៈអ្នកជាសាស្ត្របីគឺមានចំនួនច្រើនគួរឲ្យកត់សម្គាល់គឺថ្ងៃនេះជារហូតទៅដល់239អ្នកឯណោះដែលតណ្ណន័យនៃការជាគឺពិតជាល្អមែនតើប៉ុន្តែការឆ្លងក៏នៅតែកើនឡើងគួរឲ្យបារម្ភខ្លាំងណាស់ដែរកិត្តមុខតុលនឹងពេលនេះមានអ្នកឆ្លងកូវីដ -19 នៅក្នុងប្រទេសកម្ពុជាយើងកើនឡើងដល់ជាង7000អ្នកហើយឯតណ្ណន័យអ្នកស្លាប់គឺចំនួន54អ្នក សូមបងប្អូននៅតែបន្តការប្រុងប្រយ័ត្នទាំងអស់គ្នាមិនមានការចាំបាច់នោះទេសូមកុំចਿੰញក្រៅផ្ទះហើយជាពិសេសអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាល៣កុំនិង៣ការពារហើយជាពិសេសនោះសម្រាប់បងប្អូនដែលរស់នៅរាជធានីភ្នំពេញអមឡុងពេលដែលបတ်ក្រុងនេះសមាគមកម្ពុជាចោះអន្តរាគមជាខ្លាំង ក្លំមើលប្រជាពលរដ្ឋណាដែលមិនគោរពតាមការណែនាំដោយដើរឆ្វេឆ្វាយនៅតំបន់ដែលកំពុងផ្ទុះខ្លាំងនៅមេរោគ Covid-19 ដែលវាប្រឈមខ្លាំងមែនទែននៃការឆ្លង Covid-19 ការដែលសមាជិកក៏ដូចជារដ្ឋាភិបាលធ្វើបែបនេះគឺមិនចង់ឲ្យបងប្អូនឆ្លង Covid-19 គឺដើម្បីសុខភាពបងប្អូនទាំងអស់គ្នានោះទេសូមចូលរួមសហការទាំងអស់គ្នា ដើម្បីប្រទេសកម្ពុជាយើងឆាំអស់មេរោគ COVID-19 ត្រូវតែរងមមប្រយោជន៍ប្រជាជាមួយមេរោគដល់កាយសាសាននេះចា៎ហើយតេកតងនឹងពលមេនីដៃក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា